ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆ្នៃ YouTube អេម៉ាធីធីនៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅរឿងរ៉ាវសិល្បៈមួយចំនួននៅក្នុងស្រុកដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងចាសជាសម្រាប់ព័ត៌មាននៅក្នុងវីដេអូនេះយើងដកស្រង់ចេញពីចាសគេហទំព័រ Dara News កូនស្រីលៀបចាកំពុងតែសាងប្រជាប្រិយភាពខ្លាំងមិនអើចាញ់ម្ដាយអ្នកកំ plaign ក្នុងក្រុមនៃក្រុមស្រីលៀបគឺបានធ្វើឲ្យកក្រើកលើវិថីសិល្បៈរំពេចលើជំនួបស្នេហ៍ត្រីកោនជាមួយមេកាយក៏បង្កើតបានជាចំណងដៃស្នេហាបានកូនភ្លោះមួយគូដល់គូឲ្យស្រឡាញ់ប៉ុន្តែស្ថិតក្នុងកលតិសៈស្នេហាត្រីកោននេះផងដែរស្រីលៀបនារីសំណប់ចាស់ស្នេហ៍នៃក្រមក៏មានកូនស្រីវ័យ14ឆ្នាំម្នាក់សម្ផស្សក៏ស្រស់ស្រពភាចាស់ហើយពេលនេះគឺកំពុងតែឈានជើងចូលក្នុងសិល្បៈតាមគន្លងម្ដាយគណៈថ្មីៗនេះកូនស្រីរបស់ស្រីលៀបដែលមានឈ្មោះថាទីទីក៏បានលេចមុខបង្ហាញទេពកោសលជាលើកដំបូងនៅក្នុងខ្សែភាពយន្តរឿងភាគកូនពស់កេងកងដែលកំពុងតែចាក់បញ្ចាំងនៅតាមកញ្ចក់ទូរទស្សន៍ហង្សមាសនិងតាមកម្មវិធីកំ pl ាញសំណើចចុងសប្តាហ៍របស់ទូរទស្សន៍បាយ័នផងដែរដែលឃើញប្រជាប្រិយភាពហក់ឡើងគួរឲ្យកត់សម្គាល់នោះមហាជនជាច្រើនក៏តែងតែសរសើរថាក្រៅពីមានសម្រស់ស្រស់ស្អាតកូនស្រីរបស់ស្រីលៀបក៏មានសមត្ថភាពក្នុងការសម្ដែងបែបកំ pl ាញមិនចាញ់ម្ដាយប៉ុន្មាននោះឡើយចាចាំមើលទៅលើមុខមាត់របស់គាត់គឺស្រស់ស្អាតមែនទែនចាកូនស្រីរបស់ស្រីលៀបចាចាំចឹងខ្ញុំសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាចឹងដាក់ចំណងជើងថារឿងមិនចេះចប់សូដានីតាពលអសង្ឃឹមការតស៊ូទាំងមានមនុស្សចាំតែចាចាំតែយ៉ាងម៉េចចាសូដានីតាតារាចម្រៀងនឹងសម្ដែងមួយរយៈចុងក្រោយនេះនាងហាក់បង្ហាញភាពមកសៅលើជីវិតក្នុងបណ្ដាញសង្គមឲ្យមហាជនបានឃើញនិងដឹងជាបន្តបន្ទាប់ទន្ទឹមនឹងនេះដែរស្រាប់តែនៅថ្ងៃ20កុម្ភៈនេះក៏រំលឹកពាក្យពេចថាខ្ញុំសូមឲ្យអ្នកឃើញហើយជួយអានឲ្យចប់បានទេមិត្តល្អដែលខ្ញុំគិតថាបងប្អូនល្អរបស់ខ្ញុំអើយសារទទូចឲ្យមានអ្នកចូលអាននិងជួយអានឲ្យចប់នោះតារាស្រីបង្ហាញអមរីជីវិតចិញ្ចឹមម្ដាយប្អូននិងក្មួយក្មួយក្នុងបន្ទុកដល់ទៅ20នាក់នាងសូដាលីតាបន្តថាខ្ញុំស្កាត់ទៅក្រៅប្រទេសចំណាយលុយព្រោះចង់មានរបររស់ស៊ីផ្ទាល់ខ្លួនតែមនុស្សមួយចំនួនពួនគិតនិយាយពីក្រោយតើមនុស្សហេតុអីចូលចិត្តយកខួរបង្កងមកដាក់ក្នុងខួរក្បាលម្លេះណឬមួយក៏គិតថាបង្កងថ្លៃហើយចង់ឲ្យគេថាអេអ្នកខួរបង្កងហើយគិតថាខ្លួនមានតម្លៃដូចជាខួរបង្កងសូដានីតាបន្ថែមទៀតថាពេលនិយាយមិនល្អពីអ្នកណាចូលចាំថាចិញ្ចឹងមានត្រជាក្នុងនាមខ្ញុំជាមនុស្សរបស់មហាជននិងមានបងប្អូនជាច្រើនគាំទ្រខ្ញុំខ្ញុំមិនគួរណានិយាយច្រើនបែបនេះទេតែខ្ញុំសុំទោសផងខ្ញុំចង់និយាយថាខ្ញុំទ្រាំនឹងការរាប់អានមនុស្សដែលនៅនឹងមុខបែបនេះទៀតហើយសុំខ្លាចហើយមនុស្សមុខពីរតែខ្ញុំនឹងមិនខឹងមិនស្អប់អ្នកទេខ្ញុំនៅតែរាប់អានញញឹមដាក់អ្នករហូតដល់អ្នកព្រមឈប់និយាយពីខ្ញុំហើយតទៅទោះខ្ញុំដឹងទៀតក៏ខ្ញុំមិនសរសេរអីទៀតឡើយចាចឹងមិនន័យថាគាត់ខំប្រឹងប្រែងតស៊ូដើម្បីជីវិតចាចិញ្ចឹមគ្រួសាររបស់គាត់ហើយក៏មានអ្នកខ្លះហ្នឹងគឺនិយាយពីនេះពីនោះចាក្រោយខ្នងគាត់ចាចាអញ្ចឹងសូមបន្តនៅព័ត៌មានចុងក្រោយមួយទៀតចាកលែងមើលស្រីស្រស់ baby វិញចាចឹង baby គឺគាត់សុំរឿងមួយចារឿងអីទៅចាអញ្ចឹងសុំរឿងអីចាគឺ baby នេះគាត់សុំរឿងលែងសម្ផស្សឲ្យសិចស៊ីចាតារាស្រីនាមក្នុងបញ្ជីជាតិចាស់ជុំរតនាពេជ្រហើយកញ្ញា baby រំលេចរូបក្នុងឈុតវីលខ្នងឃើញសម្រស់សាច់សស្រស់ខ្ចីចូលរួមមង្គលការមិត្តភ័ក្តិអមដោយពាក្យពេចន៍មួយឃ្លាថានេះសុំសិចស៊ីម្ដងបន្តិចហើយរំពេចពីបានឃើញសម្រស់ស្រីស្អាត baby ក្នុងឈុតសិចស៊ីតេទៀងចំណៃភ្នែកមហាជនគ្រប់គ្នាក៏ពោលឡើងភ្លាមថា baby ពិតជាសិចស៊ីមែនប៉ុន្តែពីខាងមុខគឺធម្មតាមិនមានអ្វីប្លែកនោះទេខ្លះទៀតក៏ពោលថាកម្រនឹងឃើញ baby លែងឈុតវាខ្នងនិងពាក់អាវខ្នងបែបនេះណាស់មិនពាក់អាវខ្នងបែបនេះណាស់សំបីតែនាងក៏និយាយដែរថាកម្រនឹងស្លៀកឈុតបែបនេះណាស់តែពេលពាក់ម្ដងមានអីស្រួលខ្លាំងមែនចាអញ្ចឹងក៏គ្រាន់តែបង្ហោះរូបមួយសិលឹកដែលស្លៀកពាក់សិចស៊ីហើយក៏ដាក់ថាថ្ងៃនេះសុំសិចស៊ីម្ដងចាជាមួយនឹងឈុតវាលខ្នងចាអញ្ចឹងស្រីស្អាតចាក៏ធ្វើໄວក៏សមដែរចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយ៉ាងតែត្រឹមប៉ុណ្ណេះចាសូមកុំភ្លេចរង់ចាំស្ដាប់ដូចជាទស្សនាជាមួយនឹងវីដេអូក្រោយៗទៀតពី Channel នឹងខ្ញុំចាសូមអរគុណសូមជម្រាបលា